កាន់តែចំណាស់ហើយ Cristiano Ronaldo គឺមានឈ្មោះជាកីឡាករដែលមានវ័យ35ឆ្នាំហើយស្របពេលដែល Neymar គឺមានអាយុនៅថ្ងៃទី5ខែកុម្ភៈឆ្នាំ2020នេះកីឡាករឆ្នាំ Cristiano Ronaldo បានរំកិលអាយុ1ឆ្នាំទៀតហើយពលកើនពីអាយុ34ឆ្នាំគឺចូលមកដល់នឹងអាយុ35ឆ្នាំការកើនអាយុនេះទៅតោតគឺធ្វើឲ្យអ្នកគ្រប់គ្រងកាន់ឆ្នាំរបស់លោកខ្លះបញ្ចេញសារជូនពរនិងខ្លះទៀតក៏បង្ហាញអំពីការសោកស្ដាយព្រោះអាយុរបស់វីរបុរសរបស់ខ្លួនគឺកាន់តែមានវ័យចំណាស់ក្រៃតមើលស្ថិតិលេងរបស់ Cristiano Ronaldo នារដូវកាលឆ្នាំ2019-2020 នេះដែលនាមជាខ្សែប្រយុទ្ធខ្ញីចាស់មួយរូបនោះគឺ19ប្រកួតនៅឯ Serie A រូបគេរកបាន19គ្រាប់និងអាស៊ីសបាន2លើករួចមកហើយដោយឡែកនៅ Coppa Italy គឺមាន1គ្រាប់និង UEFA Champions League មាន2គ្រាប់ផ្សេងទៀតគួរបញ្ជាក់ផងដែរថា Neymar Jr ក៏កើតនៅចំថ្ងៃទី5ខែកុម្ភៈនេះដូចគ្នាហើយរូបគេក៏ឈានចូលទៅដល់វ័យ28ឆ្នាំហើយដែរក្នុងឆ្នាំនេះខែមករាតាមទិញមិនបានទៅដល់រដូវក្តៅឆើស៊ីនិងចរចាតាមយកម្នាក់នេះម្ដងទៀតបើតាមរបាយការណ៍ពីសារព័ត៌មានក៏បានចុះផ្សាយថាសាប់ប្រយុទ្ធបារាំងគឺកីឡាករមូសាដេមបេឡេនឹងត្រូវបានក្លឹបតោឃ្យូឆើស៊ីបានដាក់សំណើតាមប្រម៉ាញ់ម្ដងទៀតនារដូវក្តៅក្រោយបញ្ចប់រដូវកាលឆ្នាំ 2019-2020 បន្ទាប់ពីការចរចានៅខែមករាមិនអាចទទួលបានជោគជ័យនោះឆើស៊ីហាក់ត្រូវចាំបាច់នៅក្នុងការនាំយកខ្សែប្រយុទ្ធដេមបេឡេចេញពីក្លឹបលីកអងហើយបើតាមតម្លៃដែលភាគីខាងក្លឹបបារាំងទាមទារគឺខ្ពស់ពេករហូតដល់150លានអឺរ៉ូអណោះគួរបញ្ជាក់ផងដែរថាខ្សែប្រយុទ្ធនៅក្លឹបលីយ៉ុងរូបនេះរកបាន12គ្រាប់និងអាស៊ីសបាន1លើកហើយនៅការប្រកួតសរុបទាំង21លើកស្របពេលដែលនៅ Frank Cup និងនៅ Coppa del Rey គឺរូបគេរកបាន6គ្រាប់ផ្សេងទៀតផងដែរលោកពេបកាឌីឡាបានដាក់កូនដៅទៅលើតារាឆ្នើម4រូបនេះហើយជាស្រេចដើម្បីយកមកជំនួសតំណែងរបស់ John Stone នារដូវក្តៅក្រោយបើតាមការរាយការណ៍មួយបានឲ្យដឹងថាលោកគ្រូបង្វឹកលោកពេបកាឌីឡាគឺបានបង្ហាញពីជំរើសខ្សែការពារចំនួន4រូបនេះដើម្បីមកដោះស្រាយនៅតំបន់ខាងក្រោមរបស់ Manchester City គួរបញ្ជាក់ផងដែរថាក្រុមម្ចាស់ការពារតំណែងជើងឯក Premier League មួយនេះបានបរាជ័យនៅក្នុងការរក្សាតំណែងរបស់ខ្លួននារដូវកាលនេះខណៈដែលបច្ចុប្បន្នពួកគេកំពុងតែដាច់ឆ្ងាយពិន្ទុចំនួន22ពិន្ទុពីក្រោយក្រុមកំពូលតារាង Liverpool ហើយយ៉ាងណាមិញក្រុម Manchester City កំពុងតែជួបបញ្ហាធំមួយនៅតំបន់ការពាររបស់ក្រុមក្រោយពីការចាក់ចេញរបស់កីឡាករ Company និងអវត្តមានកីឡាករ Laporte ដោយសារតែបញ្ហារបួសមិនតែប៉ុណ្ណោះឥឡូវនេះកាសែត The Times បានរាយការណ៍ថាក្រុម Manchester City នឹងវិលចូលទៅទីផ្សារដោះដូរកីឡាករវិញនារដូវក្តៅខាងមុខសម្រាប់ការចុះហត្ថលេខាទៅលើខ្សែការពារ2រូបបន្ថែមទៀត
ខណៈដែលកីឡាករ John Stone នឹងត្រូវលក់ចេញលើសពីនេះទៅទៀតរបាយការណ៍ដដែលក៏បានបញ្ជាក់ផងដែរថាកីឡាករ Putores របស់ Villarreal កីឡាករ Robin Das របស់ Benfica កីឡាករ Lewis Duck របស់ Brighton និងកីឡាករ Milan របស់ Interកំពុងតែស្ថិតនៅក្នុងចំណោមគោលដៅរបស់លោកគ្រូបង្វឹក Pep Guardiola ក្នុងរដូវក្តៅខាងមុខនេះដឹងចំនួនទឹកប្រាក់ដែលក្រុម Chelsea នឹងផ្ដល់ជូនឲ្យ Lampard សម្រាប់ទិញកីឡាករថ្មីៗចូលនារដូវក្តៅខាងមុខនេះយោងទៅតាមរបាយការណ៍មួយបាននិយាយថាក្រុមតោឃ្យូ Chelsea បានត្រៀមនឹងប្រគល់ជូនលោកគ្រូបង្វឹក Lampard នៅទឹកប្រាក់ចំនួន150លានផោនសម្រាប់ការធ្វើការផ្លាស់ប្ដូរកីឡាករនារដូវក្តៅខាងមុខនេះបន្ទាប់ពីមានការខកចិត្តយ៉ាងខ្លាំងសម្រាប់ខែមករាកន្លងទៅគួរបញ្ជាក់ផងដែរថា Lampard គឺបានបញ្ជាក់ពីកីឡាករវ័យក្មេងជាច្រើនដែលចូលរួមនៅក្នុងក្រុមរបស់លោកនារដូវកាលនេះខណៈដែលលោកក៏បានកំណត់ទៅលើគោលដៅផ្ទេរចូលក្រុមមួយចំនួនផ្សេងទៀតផងប៉ុន្តែទោះបីជាយ៉ាងណាក្រុមតោឃ្យូ Chelsea បានបរាជ័យនៅក្នុងការលបួងលួងលោមកីឡាករដូចជាកីឡាករ Moussa Dembélé កីឡាករ Edinson Cavani កីឡាករ Martin ដើម្បីផ្ទេរមកកាន់ទឹកដី Stamford Bridge កាលពីខែមករាហើយយ៉ាងណាមិញកាលពីពេលថ្មីៗនេះយោងទៅតាមសារព័ត៌មាន The Evening Standard ក៏បានអះអាងថាក្រុមប្រឹក្សាភិបាលរបស់ Chelsea ដឹងអំពីការខកចិត្តរបស់គ្រូបង្វឹក Lampard និងត្រៀមខ្លួននៅក្នុងការផ្តល់ជូនទឹកប្រាក់ចំនួនប្រមាណជា150លានផោនដើម្បីចុះហត្ថលេខាទៅលើកីឡាករថ្មីៗនៅចុងបញ្ចប់នៃរដូវកាលនេះផងដែរJuventus បានចូលប្រជែង Bayern និងចង់បានកីឡាករសំខាន់របស់ Manchester City មួយរូបក្លឹប Juventus ត្រូវបានគេរាយការណ៍ថាកំពុងតែចាប់ចិត្តចង់ប្រជែង Bayern Munich នាទីផ្សារដោះដូរនារដូវក្តៅទៅលើការចង់បានខ្សែប្រយុទ្ធស្លាបកីឡាករ Leroy Sané របស់ Manchester City ដែលបច្ចុប្បន្នក្លឹបនៅអ៊ីតាលីកំពុងតែតាមដានស្ថានភាពនិងការព្យាបាលរបួសរបស់កីឡាករសញ្ជាតិអាល្លឺម៉ង់រូបនេះជាខ្លាំងបើយើងដែលលះហិចលះហៀងថាចង់បានសាណេតាំងពីឆ្នាំទៅពេលនេះក៏រងមន្ទិលសង្ស័យសារជាថ្មីនារដូវក្តៅឆ្នាំ2020ប៉ុន្តែជូវិនទូសក៏ចូលខ្លួនមកប្រជែងផងដូចគ្នានេះបើតាមសារព័ត៌មាន Inside Football ក៏បានចុះផ្សាយប្រភពបានឲ្យដឹងថាកីឡាករវ័យ24ឆ្នាំក៏បានប្រកាសជានឹងចាក់ចេញពីទឹកដីរបស់ Manchester City ទន្ទឹមពេលដែររបួសញោមញីគឺមិនមែនជាតួឯកសំខាន់ទៀតនោះទេញ៉ាំងអូសាណេគឺមិនទាន់បានបង្ហាញខ្លួនសូម្បីតែមួយនាទីនៅឯក្របខ័ណ្ឌ Premier League ក្រោយជួបរបួសជង្គង់ធ្ងន់ធ្ងរការពីប្រកួតនៅ Community Shield មុនបើករដូវកាលតារាឆ្នាំ Inter Milan មួយរូបគឺលួចសរសើរ Zlatan ពេញមាត់មុនដល់ជំនួប Derby ទៅជាមួយនឹងក្រុម AC Milan
អតីតមិត្តរួមក្រុម Manchester United កីឡាករ Romelu Lukaku បាននិយាយថា Zlatan Ibrahimovic គឺជាជើងឯកនិងជាកីឡាករអាជីពដ៏អស្ចារ្យបំផុតម្នាក់នៅក្នុងពិភពបាល់ទាត់គួរបញ្ជាក់ផងដែរថាខ្សែប្រយុទ្ធទាំងពីររូបនេះនឹងត្រូវប្រឈមមុខគ្នានៅឯទឹកដីរបស់ AC Milan នៅថ្ងៃអាទិត្យខាងមុខនេះហើយ Lukaku បានអះអាងថារូបគេបានរៀនសូត្រច្រើនណាស់ពីខ្សែប្រយុទ្ធសញ្ជាតិស៊ុយអែតរូបនេះនៅក្នុងអំឡុងពេលគេលេងជាមួយគ្នានៅឯទឹកដី Old Trafford មិនតែប៉ុណ្ណោះ Lukaku បានថ្លែងប្រាប់ទៅកាន់សារព័ត៌មាន Tiki Taka ថាកាឡាកូស្លាតានគឺជាជើងឯងខ្ញុំគោរពគាត់នៅ Manchester United ខ្ញុំអាចហ្វឹកហាត់ជាមួយនឹងគាត់រាល់ថ្ងៃនោះគឺជារឿងដែលអស្ចារ្យបំផុតសម្រាប់ខ្ញុំវាពិតជាល្អណាស់នៅក្នុងការលេងទោលជាមួយនឹងគាត់នៅក្នុងពេលនេះគាត់គឺជាជើងឯកនិងមានអាជីពដ៏អស្ចារ្យជាស្ដេច Lukaku ក៏បានដើរតួនាទីយ៉ាងសំខាន់សម្រាប់ក្រុម Inter Milan នារដូវកាលនេះដោយរូបគេអាចរកបាន16គ្រាប់នៅក្នុងក្របខ័ណ្ឌ Serie A ចាប់តាំងពីផ្ទៃមកពី Manchester United ខណៈដែលកីឡាករ Zlatan Ibrahimovic គឺមាន2គ្រាប់នៅក្នុងចំណោមការបង្ហាញខ្លួន5ប្រកួតរបស់គេបន្ទាប់ពីការផ្ទេមកពីក្រុម LA Galaxy សម្រាប់ AC Milan កាលពីខែមករានិងកំពុងតែបង្ហាញថារូបគេនៅតែអាចលេងបាននៅក្នុងកម្រិតមួយខ្ពស់ដដែលបាទសម្រាប់ព័ត៌មានទាំងអស់នេះតើប្រិយមិត្តយល់ឃើញយ៉ាងណាដែរនឹងអាចផ្ដល់មតិជា comment នៅខាងក្រោមបានក៏សូមជួយចុច like subscribe និងដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានកីឡាថ្មីៗជាប្រចាំថ្ងៃពី Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយ